សូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មាន VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់ៗសម្រាប់ថ្ងៃពុធទី29ខែមីនាឆ្នាំ2017នេះរួមមានលោកបេអារីឈ្នើលាលែងពីប្រធានមន្ទីរពេទ្យគុណធៈបុប្ផាអនុមស្នងការអង្គការសហប្រជាជាតិថាការធ្វើខុសរបស់បុគ្គលម្នាក់មិនគួរឈានដល់រំលាយបាក់ទាំងមូលរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់យើងខ្ញុំសូមជូនព័ត៌មានពិស្ដាស្ថាបនិកមន្ទីរពេទ្យគុណធៈបុប្ផាដែលល្បីខាងសង្គ្រោះជីវិតកុមារដោយឥតគិតថ្លៃលោកវេជ្ជបណ្ឌិតបេអារីឈ្នើបានលាលែងពីតំណែងរបស់លោកពីប្រធានគ្រប់គ្រងមន្ទីរពេទ្យដោយសារមានជំងឺធ្ងន់ធ្ងរសេចក្តីប្រកាសព័ត៌មានថ្ងៃទី28មីនាឆ្នាំ2017នេះឲ្យដឹងថាក្រុមប្រឹក្សាភិបាលមូលនិធិគុណធៈបុប្ផានៅទីក្រុងស៊ូរិចប្រទេសស្វីសមានការសោកស្ដាយដែលប្រកាសថាស្ថាបនិកមន្ទីរពេទ្យគុណធៈបុប្ផាលោកវេជ្ជបណ្ឌិតបេអារីឈ្នើមានជំងឺជាទម្ងន់ហើយលោកនឹងលាលែងពីតំណែងរបស់លោកជានាយកគ្រប់គ្រងជាបន្ទាន់សេចក្តីប្រកាសព័ត៌មានបន្តឲ្យដឹងថាលោកវេជ្ជបណ្ឌិត Peter Studer ដែលជាអនុប្រធានក្រុមប្រឹក្សាភិបាលមូលនិធិគុណធៈបុប្ផានឹងបន្តការងាររបស់លោកបេអារីឈ្នើជាគណៈគ្រប់គ្រងស្ដីទីលោកវេជ្ជបណ្ឌិតបេអារីឈ្នើមានវ័យ69ឆ្នាំជាជនជាតិស្វីសហើយគឺជាគ្រូពេទ្យកុមារនិងជាអ្នកលេងសេឡូម្នាក់ផងលោកជាប្រធានមូលនិធិគុណធៈបុប្ផាដែលបានបង្កើតឡើងក្នុងទីក្រុងស៊ូរិចប្រទេសស្វីសក្នុងឆ្នាំ1591កាលពីឆ្នាំ2016ព្រះមហាក្សត្រខ្មែរនរោត្តមសីហមុនីបានតែងតាំងប្រធានមន្ទីរពេទ្យគុណធៈបុប្ផាលោកបេអារីឈ្នើជាទីប្រឹក្សាក្រសួងសុខាភិបាលដោយមានឋានៈស្មើរដ្ឋលេខាធិការជារៀងរាល់ឆ្នាំមន្ទីរពេទ្យគុណធៈបុប្ផាបានទទួលព្យាបាលកុមារក្រីក្រកម្ពុជាជាងកន្លះលានអ្នកហើយមូលនិធិរបស់លោកបានរៃអង្គាសថវិកាជួយដល់កម្ពុជាមានទំហំ370លានដុល្លារចាប់តាំងពីពេលបង្កើតមកលោកនាងឧត្តមស្នងការអង្គការសហប្រជាជាតិហៅកាត់ថា OACHR បានរិះគន់លើច្បាប់ស្ដីពីគណៈបកនយោបាយរបស់រដ្ឋាភិបាលកម្ពុជាថាគ្មានភាពច្បាស់លាស់និងខុសពីគោលការណ៍នៃច្បាប់អន្តរជាតិដោយថាការធ្វើខុសរបស់បុគ្គលម្នាក់ពុំគួរឈានដល់ការរំលាយគណៈបកទាំងមូលនោះទេយោងតាមរបាយការណ៍ចេញផ្សាយកាលពីថ្ងៃទី27ខែមីនាឆ្នាំ2017ឧត្តមស្នងការអង្គការសហប្រជាជាតិលើកឡើងថាបទបញ្ញត្តិមួយចំនួនក្នុងច្បាប់ស្ដីពីគណៈបកនយោបាយដែលត្រូវបានរដ្ឋសភាកម្ពុជាអនុម័តថាមានភាពមិនច្បាស់លាស់និងអាចបកស្រាយតាមការយល់ឃើញរបស់បកកណ្ដាលអំណាចដូចជាត្រង់ពាក្យថាធ្វើឲ្យបែកបាក់ឯកភាពជាតិនិងបូរណភាពដែនដីនៃប្រទេសកម្ពុជាជាដើមបើតាមរបាយការណ៍ឧត្តមស្នងការអង្គការសហប្រជាជាតិយល់ថាការអះអាងរបស់រដ្ឋាភិបាលកម្ពុជាដែលចង់ការពារលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងឯកភាពជាតិនោះគឺមិនមែនសម្រេចបានតាមរយៈការបំបិតសម្លេងបកប្រឆាំងនោះទេឧត្តមស្នងការអង្គការសហប្រជាជាតិឲ្យអនុសាសន៍ថាសភាកម្ពុជាគួរកែពីឯកភាពជាតិចេតនាធ្វើឲ្យប៉ះពាល់របបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនិងប្រជាធិបតេយ្យសេរីពហុបកនិងសន្តិសុខជាតិឡើងវិញឬត្រូវកំណត់និយមន័យនៃពាក្យទាំងអស់នេះឲ្យបានច្បាស់មុនដាក់ទោសនរណាម្នាក់អង្គភាពប្រឆាំងអំពើពុករលួយ ACU ចាត់វិធានការច្បាប់លើក្រឡាបញ្ជីតុលាការខេត្តបន្ទាយមានជ័យដោយថាបានគៀបសង្កត់ទៅលើយកគៀបសង្កត់ទារប្រាក់ពីជនរងគ្រោះចន្លោះពី 20,000 ទៅ 40,000 ដុល្លារជាថ្នូរនឹងការចេញសាលក្រមស្ថាពរធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធយុត្តិធម៌នៅកម្ពុជានៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី28មីនានេះអង្គភាពប្រឆាំងអំពើពុករលួយបានឲ្យដឹងថាអតីតក្រឡាបញ្ជីនៅតុលាការខេត្តកោះកុងរាជធានីភ្នំពេញនិងបច្ចុប្បន្នធ្វើក្រឡាបញ្ជីនៅខេត្តបន្ទាយមានជ័យលោកហងសាមឿនបានយកអំណាចមុខងាររបស់ខ្លួនទារប្រាក់ពីជនរងគ្រោះ 20,000 ឬ 40,000 ដុល្លារបូកនឹងកាត់ដីមួយដុំឬទាររថយន្ត Mazda មួយគ្រឿងជាដើមដើម្បីជាថ្នូរចេញលិខិតបញ្ជាក់សាលក្រមស្ថាពរនិងរូបមន្តអនុវត្តដែលច្បាប់ហាមធ្វើឲ្យប៉ះពាល់ដល់ឯករាជ្យភាពតុលាការនិងមុខមាត់រដ្ឋាភិបាល
ដែលមានទំហំទឹកប្រាក់ប្រមាណ140លានដុល្លាអាមេរិកដើម្បីរៀបចំរចនាសម្ព័ន្ធនិងផ្នែកសុខភាពនៅចុងខែមីនានេះ សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចុះកាលពីថ្ងៃទី20ខែមីនាមានខ្លឹមសារថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងជួបអយ្យកិរិយទូតវិសាមញ្ញនិងពេញសមត្ថភាពជប៉ុនប្រចាំកម្ពុជាលោកហូរីណូអ៊ូជីហីដេហ៊ីសាដើម្បីចុះហត្ថលេខាលើលិខិតបដូសានិងពិភាក្សាលើការផ្តល់ហិរញ្ញប្រធានឥតសំណងនិងអន្តរជាតិសម្បត្តិដល់កម្ពុជានៅថ្ងៃទី30ខែមីនាឆ្នាំ2007វេលាម៉ោង4រសៀលនៅទីស្តីការក្រសួងការបរទេសរាជធានីភ
ង្ហាញថាមនុស្សជាង10លាននាក់បានកើតជំងឺរបេងនិងមនុស្សជាង4លាននាក់មិនទាន់បានទទួលសេវាព្យាបាលខណៈដែលអ្នកស្លាប់ដោយសារជំងឺរបេងនិងជំងឺអេដស៍មានជាង1លាននាក់ជំវិញករណីនេះចំពោះប្រទេសកម្ពុជារដ្ឋមន្ត្រីសុខាភិបាលអះអាងថាជំងឺរបេងនឹងត្រូវលុបបំបាត់ឲ្យអស់នៅឆ្នាំ2030លោកបូសាវីរាយការណ៍បន្ថែមរដ្ឋមន្ត្រីក្រសួងសុខាភិបាលជំរុញឲ្យមន្ត្រីរបស់ខ្លួនរករកអ្នកផ្ទុកមេរោគរបេងឲ្យបានពី40000នាក់ក្នុងមួយឆ្នាំដើម្បីឲ្យពួកគេទទួលថ្នាំបំបាត់មេរោគនេះដោយថាកម្ពុជានឹងលុបបំបាត់នៅជំងឺរបេងឲ្យអស់នៅឆ្នាំ2030ខាងមុខថ្លែងនៅក្នុងកម្មវិធីទិវាពិភពលោកកម្ចាត់ជំងឺរបេងដែលធ្វើឡើងនៅខេត្តសៀមរាបកាលពីដើមសប្តាហ៍នេះរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមុំប៊ុនហេងមានប្រសាសន៍ថាមន្ត្រីសុខាភិបាលត្រូវរករកមេរោគរបេងឲ្យបាន40000នាក់ក្នុងមួយឆ្នាំដើម្បីឲ្យពួកគាត់ទទួលទានឱសថបំបត្តិមេរោគនេះឲ្យអស់នៅឆ្នាំ2030ខាងមុខលោកបន្តថាមន្ទីរពេទ្យនិងមន្ទីរពិសោធន៍រោគមេរោគរបេងមានទីតាំងជាច្រើនកន្លែងនៅក្នុងប្រទេសកម្ពុជាដែលអាចឲ្យពលរដ្ឋមកទទួលបានការព្យាបាលជំងឺរបេងនេះមានប្រសិទ្ធភាពលោកបន្តថាជំងឺរបេងនេះមិនមែនជាជំងឺបន្តពូជនោះទេដោយគ្រាន់តែលាបថ្នាំតែមួយសប្តាហ៍ទៅពីរសប្តាហ៍អាចធូរស្បើយពីជំងឺនេះប៉ុន្តែលោកថារយៈពេល6ខែទើបជាពីជំងឺនេះគឺដល់របស់យើងគឺនៅឆ្នាំ2030ឲ្យអស់ដាក់ការជំងឺរបេងលើឆ្នាំយើងខិតខំរករបាទខិតខំរករបាទរមេរោគរបេងឲ្យបានច្រើនបាទគឺដល់របស់យើងមួយឆ្នាំរកឲ្យបាន40000ឆ្នាំនេះយើងរកបាន30000ជាងបាទនិយាយថាខិតខំអស់បាទបាន30000ជាងពេលទទួលទានអាសត់បានពីអាទិត្យមេរោគនឹងស្លាប់បន្តតាមជាដែលខ្ញុំសូមជាដែរតើ6ខែបានជាដាច់ពីអាទិត្យពេលទទួលថ្នាំហើយមិនអាចឆ្លងទៅកូនចៅប្រធានមជ្ឈមណ្ឌលជាតិកំចាត់រោគរបេងនិងហុងសិនលោកវេជ្ជបណ្ឌិតម៉ៅតាន់អៀងមានប្រសាសន៍ថាដើម្បីសម្រេចកិច្ចការទាំងនេះត្រូវចាត់វិធានការរៀបចំការផ្សព្វផ្សាយពាក្យស្លោកឬពាក្យគោលនៃទិវាពិភពលោកកំចាត់របេងជំរុញសកម្មភាពប្រព័ន្ធផ្សព្វផ្សាយផ្សេងៗនិងមានការចូលរួមពីថ្នាក់ដឹកនាំអ្នកនយោបាយអ្នកផ្ដល់ជំនួយនិងស្ថាប័នពាក់ព័ន្ធផងដែរលោកបន្តថាអត្រាអង្ស៊ីដង់និងប្រេវ៉ាឡង់នៃជំងឺរបេងកំពុងធ្លាក់ចុះលោកបន្តថានៅក្នុងរយៈឆ្នាំ2000ទៅ2015អត្រានេះធ្លាក់ចុះកម្រិត 1.5% ក្នុងមួយឆ្នាំប៉ុន្តែទោះជាយ៉ាងនេះក្តីលោកថាជំងឺរបេងនៅតែជាជំងឺបន្ទុកធំនិងជាបញ្ហាសុខភាពជាចម្បងលោកបន្តថាអ្នកកើតជំងឺរបេងម្នាក់អាចចម្លងទៅមនុស្ស10នាក់ទៅ15នាក់ក្នុងមួយឆ្នាំនិងប៉ះពាល់ដល់ជីវភាពគ្រួសារពួកគេផងដែរបើមិនបានព្យាបាលត្រឹមត្រូវនោះទេការសិក្សាមួយបានបង្ហាញថាបើសិនជាគ្រួសារនោះទទួលការបាត់មានការបាត់បង់បើមានអ្នកជំងឺក្នុងគ្រួសារហ្នឹងបាទមានការបាត់បង់ចំណូលបើជាមិនសូមប្រហែលជា 50% នៃចំណូលរបស់គ្រួសារហ្នឹងហើយលើនេះទៀតអ្នកជំងឺដែលមិនបានព្យាបាលហ្នឹងអាចគឺថាបំបានទៅជារ៉ាំរ៉ៃអាចស្លាប់ឬអាចធ្វើឲ្យមេរោគវាស៊ាំនឹងដំតែខ្ញុំសូមជម្រាបថាចំពោះរបេងស៊ាំតាមនេះវាបបាក់ព្យាបាលបន្តិចរីឯឱសថទៀតក៏ថ្លៃផងដែរបាទតាមរបាយការណ៍អង្គការសុខភាពពិភពលោកឆ្នាំ2015មនុស្សប្រមាណ10លាន4សែននាក់កើតជំងឺរបេងប៉ុន្តែអ្នកជំងឺប្រហែលជាង4លាននាក់ពុំទាន់បានទទួលបានសេវានៅឡើយនិងប្រមាណ 1.4 លាននាក់ស្លាប់ដោយសារជំងឺរបេងខណៈដែលជាង1លាននាក់ស្លាប់ដោយសារជំងឺរបេងនិងជំងឺអេដស៍ខ្ញុំបូសាវី VOD រាយការណ៍ពីខេត្តសៀមរាបបាទលោកនាងព័ត៌មានជានៅពេលនេះចប់តែប៉ុណ្ណេះVOD ព័ត៌មានឯករាជ្យពលមេតាជំរាបជូនព័ត៌មានអន្តរជាតិ
ព័ត៌មានអន្តរជាតិតាក់ទងទៅនឹងការបាញ់សម្លាប់ជនជាតិចិនម្នាក់នៅប្រទេសបារាំងចិនកាលពីថ្ងៃអង្គារម្សិលមិញបានអំពាវនាវឲ្យរដ្ឋាភិបាលបារាំងការពារប្រជាពលរដ្ឋរបស់ខ្លួនដែលកំពុងរស់នៅទីនោះបន្ទាប់ពីមានករណីនគរបាលបាញ់បរោះជាជនជាតិចិនម្នាក់ដែលមានកូន5នាក់ឲ្យស្លាប់ក្នុងករណីផ្ទុះការតវ៉ាមួយនិងមានការឃាត់ខ្លួនមនុស្សចំនួន35នាក់ផ្សេងទៀតសមាជិកសហគមន៍អាស៊ីរាប់រយនាក់និងក្រុមអ្នកប្រឆាំងចំពោះការរើសអើងជាតិសាសន៍បានប្រមូលផ្តុំនៅមុខការិយាល័យនគរបាលនៅភាគអេសាននៅក្នុងរដ្ឋធានីរហូតដល់យប់ទី2កាលពីថ្ងៃអង្គារម្សិលមិញពួកគេបានតវ៉ាប្រឆាំងចំពោះការបាញ់សម្លាប់ជនជាតិចិនរូបនោះអ្នកតវ៉ាភាគច្រើនគឺជាជនជាតិចិនពួកគេទាមទារឲ្យនគរបាលដែលបានបាញ់សម្លាប់ជនជាតិចិនរូបនោះត្រូវយកទៅផ្ដន្ទាទោសពួកគេបានលើកបដានៅកន្លែងអុជទៀននិងដាក់ផ្កានៅលើដីនគរបាលបាននិយាយថាក្នុងអំឡុងពេលនៃការតវ៉ាកាលពីថ្ងៃច័ន្ទទូការតវ៉ាឲ្យមានហិង្សាហើយត្រូវបានបង្ក្រាបដើម្បីបញ្ចប់ការតវ៉ាការតវ៉ានៅថ្ងៃច័ន្ទនោះគឺកើតឡើងបន្ទាប់ពីហេតុការណ៍ដែលនគរបាលបានបាញ់ជនជាតិចិនអាយុ56ឆ្នាំម្នាក់ឲ្យស្លាប់កាលពីយប់ថ្ងៃអាទិត្យក្នុងពេលប្រជុំមុខដាក់គ្នារវាងបាតកោគឺមន្ត្រីនគរបាល3នាក់រងរបួសស្រាលនិងរថយន្តនគរបាល1គ្រឿងត្រូវបានបំផ្លាញទាំងស្រុងព័ត៌មានអន្តរជាតិមួយទៀតតាក់ទងទៅនឹងការសម្រេចចិត្តរបស់នាយករដ្ឋមន្ត្រីអង់គ្លេសចាកចេញពីសហភាពអឺរ៉ុបនាយករដ្ឋមន្ត្រីអង់គ្លេសអ្នកស្រីធីសាមេកាលពីថ្ងៃអង្គារម្សិលមិញបានចុះហត្ថលេខាលើលិខិតជាប្រវត្តិសាស្ត្រមួយដែលបញ្ជាក់ពីការចាកចេញពីសហភាពអឺរ៉ុបហើយលោកស្រីក៏បានអំពាវនាវឲ្យមានការរួបរวมជាតិគណៈដែនដីស្កុតឡែនបានបោះឆ្នោតធ្វើប្រជាមតិផ្ដាច់ខ្លួនដោយឯករាជ្យដោយសារតែបញ្ហានេះរដ្ឋាភិបាលអង់គ្លេសបានបញ្ជូនលិខិតនោះទៅកាន់ប្រធានសហភាពអឺរ៉ុបលោក Donald Tusk នៅថ្ងៃពុធនេះនៅក្នុងលិខិតនោះលោកស្រីបញ្ជាក់ថាពលរដ្ឋអង់គ្លេសបានសម្រេចចាកចេញពីសមាជិកភាពរបស់សហភាពអឺរ៉ុបបន្ទាប់ពីការចូលជាសមាជិកនៃសហភាពមួយនេះអស់រយៈពេល44ឆ្នាំនេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP លោកស្រីមេថ្លែងនៅក្នុងសភានៅថ្ងៃពុធនេះថាការសម្រេចចិត្តនៅពេលនេះគឺធ្វើឡើងតាមការចង់បានរបស់ប្រជាពលរដ្ឋស្របទៅតាមការធ្វើប្រជាមតិកាលពីខែមិថុនាឆ្នាំ2016លោកស្រីថានឹងមិនចំណាយពេលច្រើនទៀតទេក្នុងការដោះស្រាយបញ្ហានេះហើយថាការសម្រេចចិត្តនៅពេលនេះពួកគេបានខិតខំប្រឹងប្រែងធ្វើទៅតាមការចង់បានរបស់ប្រជាពលរដ្ឋឲ្យទទួលបានជោគជ័យលោកស្រីថាអង់គ្លេសគឺជាផ្នែកមួយនៃសហភាពដ៏អស្ចារ្យជាមួយមោទនភាពជាតិជាប្រវត្តិសាស្ត្រនិងជាពន្លឺទៅថ្ងៃអនាគតលោកស្រីបន្តថាការសម្រេចចាកចេញពីសហភាពអឺរ៉ុបនៅពេលនេះគឺជាការសម្រេចចិត្តរួមគ្នាលោកស្រីថ្លែងបែបនេះបន្ទាប់ពីរដ្ឋស្វយ័តមួយនៅស្កុតឡែនបានប្រកាសធ្វើប្រជាមតិដើម្បីសម្រេចចិត្តចាកចេញពីរដ្ឋាភិបាលអង់គ្លេសដោយសារការមិនពេញចិត្តចំពោះថ្នាក់ដឹកនាំអង់គ្លេសសម្រេចចាកចេញពីសហភាពអឺរ៉ុបចំណែកព័ត៌មានអន្តរជាតិចុងក្រោយទាក់ទងទៅនឹងបញ្ហាសុខភាពនៅសហភាពអឺរ៉ុបអង្គការសុខភាពពិភពលោក WHO នៅថ្ងៃអង្គារម្សិលមិញបានព្រមានថានឹងមានករណីផ្ទុះជំងឺកញ្ជ្រឹលនៅតាមប្រទេសនានានៅអឺរ៉ុបដែលបានចាក់វ៉ាក់សាំងការពារបានតិចតួចដែលការព្រមាននេះគឺបន្ទាប់ពីរកឃើញថាមានករណីផ្ទុះជំងឺប្រភេទនេះ500ករណីកាលពីខែមករាទីភ្នាក់ងារអង្គការសុខភាពពិភពលោកនៅតំបន់អឺរ៉ុបបានចេញសេចក្តីប្រកាសព័ត៌មានថារយៈពេល2ឆ្នាំកន្លងទៅនេះក្នុងផែនការលុបបំបាត់ជំងឺកញ្ជ្រឹលហាក់ដូចជាទទួលបានជោគជ័យប៉ុន្តែរបាយការណ៍នៅដើមឆ្នាំ2017នេះនាំឲ្យមានការព្រួយបារម្ភជាថ្មីឡើងវិញទោះយ៉ាងណាក្នុងសេចក្តីថ្លែងការណ៍បានបញ្ជាក់ថាក្រុមការងារកំពុងតែតាមដានប៉ុន្តែនៅមិនទាន់ឃើញការរីករាលដាលជាថ្មីទៀតនោះទេលក្ខណៈសម្គាល់នៃការកើតជំងឺនេះគឺមានបញ្ហាផ្លូវដង្ហើមមានជំងឺគ្រុនក្តៅខ្លាំងនិងមានអុចក្រហមតូចៗនៅលើស្បែកជាធម្មតាជាសញ្ញាស្រាលមួយប៉ុន្តែវានៅតែជាឃាតករយ៉ាងសាហាវដែលបានសម្លាប់កុមារនៅលើពិភពលោកប
លោកនេះនឹងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានថ្ងៃត្រង់វេលានេះដែរបានផ្សាយជូនស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមរងចាំស្ដាប់កម្មវិធីព័ត៌មាននៅពេលល្ងាចម៉ោង 6:00 ម្ដងទៀតហើយនឹងព័ត៌មានខ្លីរៀងរាល់ម៉ោងខ្ញុំបាទហួតវុធីលោកហ៊ីឆៃអ្នកមានជំនាញសិមសៃនិងសាក្រៃទាំងអស់សូមអរគុណសូមជម្រាបលា